សួស្តីបងប្អូនទាំងអស់គ្នាណាអូ my god នេះហើយខំខំមែនទេនអូញ៉ាំចង់លើអើពេលហើយនេះហើយមែនតើមកអានេះប្រហែលជាកម្រិត7អូយញ៉ាំអស់ចាហើយមែនតើម្ដងបាក់ញើអូបងប្អូនហើយដាក់កញ្ចក់មកវាហើយអត់មានសាច់ទៀតមីសតមកមិនមកចាក់មកតែច្រើនពេកអានេះតើលីសាច់គោអីអូស្ការរសជាតិមីហើយបងប្អូនវល់មកបាទ